សូមជម្រាបសួរប្រិយមិត្តឥឡូវនេះគឺថតបង្ហាញទិដ្ឋភាព Christmas Tree ដើមឈើ Christmas នៅទីក្រុង Adelaide នេះដែរចំកណ្ដាលទីក្រុង Adelaide បាទខ្ញុំប៉ុណ្្នឹងបាទឥឡូវវេលានេះប្រហែលម៉ោង11យប់ហើយគឺមនុស្សគេទៅផ្ទះបណ្ដាប៉ុន្តែអ្នកខ្លះក៏នៅមកថតដែរគេមកបាននេះតែមានមនុស្សគេមកដើរមកលេងមកស្អែកថ្ងៃ Christmas មកថ្ងៃគេ celebrate Christmas គេជួយបង11ហើយមិនដឹងមានមនុស្សគេចេញមកក្រៅដែរតាក្តៅក្តៅល្អទិដ្ឋភាពនៅចំកណ្ដាលក្រុង Adelaide ហើយអានេះក៏មកមើលដើម Christmas នោះនោះហើយមើលទិដ្ឋភាពចង់ទៅថាមនុស្សគេនៅមកដើរលេងស្ព័តហ្នឹងគេស្ពួរស្អែកឡើងថ្ងៃ ChristmasI don't feel too no time.អរិនតាលោកក្រែមគាត់ដឹងតាលោកក្រែមគាត់ដឹងគាត់យកមកលុយនេះសឹកមកវិញចឹងអ្នកលោកក្រែមមាន license ណាស់ប៉ណ្ណឹងគេ license គេផ្សេងណាស់ចា license គេ